្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធាង្គលវង្សសុភ័ក្រជាមួយនឹងយើងខ្ញុំដូចតទៅដើម្បីឧទ្ទិសកុសលផលទានជូនចំពោះលោកយាយឧបាសិកាស្រឹងសឹមដែលបានធ្វើការលកិរិយាអំពីលោកនេះទៅកាន់ប្រាក់លោកខាងនាយណាដោយជរាពាធក្នុងជន្មាអាយុ92ឆ្នាំណាចម្រើនពរណាអាយុវែងហ្នឹងញាតិញោមណា92ឆ្នាំខ្វះតែ8ឆ្នាំទៀតណាមួយសតវត្សតែម្ដងណាពរ100ឆ្នាំតែម្ដងណាចុះព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងបានព្រះជន្មប្រមាណព្រះអង្គរំលត់ខណ្ឌប្រេនិព្វានញាតិញោមណាបាន80ព្រះវស្សាណាព្រះអានន្តព្រះជន្ម120រាហុលក៏120ព្រះមហាកស្សបៈក៏120ណាចម្រើនពរមហាឧបាសិកាវិសាខាក៏120ដែរណាប៉ុន្តែឧបាសិកាវិសាខាអត់មានជំងឺញាតិញោមណាអរោគ្យសម្បទាដល់ព្រមដោយភាពជាអ្នកឥតមានរោគណាអត់មានធ្មេញបាក់សក់ស្កូវស្បែកជ្រីវជ្រួញចុកចកេះចុកខ្នងណាខូចក្កែះពោះវៀនអីដូចញាតិញោមណាព្រោះដូចអាត្មាអីទេណាគឺសុខភាពល្អដោយសារកម្លាំងបុណ្យដែលឧបាសិកាបានធ្វើពីមុនមកជួយចាត់ចែងជួយរៀបចំឲ្យមានសុខភាពល្អអញ្ចឹងចម្រើនពរណាថ្ងៃនេះគឺជាទិវាមួយប្រកបដោយអ្នកខត្តរិកប្រកបដោយមង្គលសិរីសួស្តីដ៏ឧត្តមណាដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសកូនចៅប្រុសស្រីរបស់លោកយាយឧបាសិកាស្រឹងសឹមណាចម្រើនពរបានរៀបចំចាត់ចែងធ្វើជាពិធីបុណ្យតក្កិណានុប្បទានក្នុងពេលនេះឡើងបុណ្យកុសលនេះមិនមែនឧទ្ទិសជូនចំពោះតែលោកយាយឧបាសិកាមួយរូបទេណាអាចឧទ្ទិសជូនដល់ពពួកញាតិមេត្តាបៃតាជីដូនជីតាញាតិការទាំង7សន្តានញាតិការនៅក្នុងវិលវត្តដ៏សង្សារពពួកសពសត្វទាំងអស់ដែលបានទទួលដឹងដំណឹងបុណ្យកុសលនេះហើយក៏អាចរួមជ្រះថ្លាអនុមោទនាទទួលយកបុណ្យកុសលនេះផងដែរណាចម្រើនពរណាមួយផ្នែកយើងធ្វើដើម្បីឧទ្ទិសកុសលជូនដល់ពពួកបេតជនមេត្តាបៃតាជីដូនជីតាដែលបានចាកឋានទៅហើយមួយផ្នែកទៀតគឺដើម្បីជាបុណ្យកុសលសម្រាប់យើងទាំងអស់គ្នាជាកូនចៅប្រុសស្រីដែលកំពុងតែមានជន្មាអាយុរស់នៅសពថ្ងៃហ្នឹងក៏ត្រូវការទីពឹងត្រូវការសន្សំបុណ្យកុសលផងដែរណាចម្រើនពរបុណ្យកុសលថ្នាក់ទានបុណ្យកុសលថ្នាក់សិលកុសលនៃការស្ដាប់ព្រះធម៌ទេសនាបុណ្យកុសលទាំងអស់នេះហើយជាទីពឹងទីរលឹកដ៏ប្រសើររបស់សត្វលោកនៅក្នុងវិលវត្តដ៏សង្សារឆ្លងកាត់វិលវត្តដ៏សង្សារដ៏ធំធេងឆ្លងកាត់ភពតូចនិងភពធំណាវិលអន្តោលសាចុះសាឡើងដរាបណាមិនទាន់បានដល់ព្រះនិព្វាននៅឡើយទេគឺត្រូវការទីពឹងទៅលើបុណ្យកុសលណាចម្រើនពរបុណ្យកុសលនេះឯងជួយយើងឲ្យបានសេចក្តីសុខសេចក្តីចម្រើនអស់ជីវិតទៅបានទៅកាន់សុគតិភពបានទៅកាន់ស្ថានសួគ៌បានទៅកាន់ទេវលោកណាចម្រើនពរបញ្ញានិបរលោកាស្មឹងប
តតថាហន្តិបាណេណាំងណាចម្រើនពរពិធីបុណ្យរបស់យើងប្រារព្ធធ្វើនៅគេហដ្ឋានលោកឧបាសកសោមសឿនផ្លូវ265សង្កាត់ទឹកល្អក3ខណ្ឌទួលគោករាជធានីភ្នំពេញណាចម្រើនពរសូមអនុមោទនីណាសូមអនុមោទនីបុណ្យណាម្ដុំហ្នឹងញាតិញោមហៅកាត់ខ្លីមកថាសំណង12ណាញាតិញោមណាចម្រើនពរណាប៉ុន្តែឃើញមានសំណង់ច្រើនណាមិនមែនតែ12ណាពរណាអស់លោកលោកស្រីលោកអ្នកសប្បុរសទាំងអស់គ្នាដែលបានរៀបរាប់ឈ្មោះមកនេះគឺជាលោកអ្នកសប្បុរសដែលមានចិត្តបន់ជាអ្នកមានសទ្ធាជ្រះថ្លាដ៏មោះមុតនៅក្នុងព្រះពុទ្ធសាសនាជាកូនចៅប្រុសស្រីដែលមានទឹកចិត្តកតញ្ញូកតវេទីចំពោះលោកអ្នកដ៏មានគុណគឺមាតាបិតាកាលដែលអ្នកម្ដាយនៅរស់បានចិញ្ចឹមបីបាច់ថែរក្សាមើលការខុសត្រូវបាយទឹកព្រឹកល្ងាចណាចម្រើនពរណាប្រតិបត្តិទៅតាមតួនាទីរបស់កូនចៅប្រុសស្រីនៅពេលដែលអ្នកម្ដាយចាកឋានទៅក៏បានរៀបចំចាត់ចែងធ្វើជាពិធីបន់ឈាបនកិច្ចបន់តកេណានុពទានឧទ្ទិសកុសលផលទានជូនដល់អ្នកម្ដាយណារហូតមកដល់ថ្ងៃនេះណាក៏បានរៀបចំចាត់ចែងធ្វើជាពិធីបន់ខួបណាក៏គម្រប់100ថ្ងៃណាដើម្បីឧទ្ទិសកុសលបញ្ជូនទៅថែមតទៅទៀតណាក្រែងលោអ្នកម្ដាយមិនបានទទួលដឹងឮដំណឹងបុណ្យកុសលណាអញ្ចឹងទៅយើងជាកូនចៅក៏ចេះតែធ្វើបុណ្យកុសលហ្នឹងឲ្យបានជានិច្ចជារឿយរឿយអញ្ចឹងណាញាតិញោមណាបានបុណ្យកុសលសម្រាប់ឧទ្ទិសជូនទៅពពួកញាតិផងបានបុណ្យកុសលសម្រាប់ខ្លួនយើងដែលកំពុងតែរស់នៅនឹងផងណាដល់ខួបគម្រប់100ថ្ងៃឬក៏1ឆ្នាំប្រមាណឆ្នាំក៏បានដែរញាតិញោមណាឪពុកម្ដាយនឹងចាកឋានទៅរាប់សិបឆ្នាំហើយក៏ដោយក៏យើងអាចធ្វើបុណ្យឧទ្ទិសកុសលទៅបានដែរណាបើមិនមានប្រកាសនឹងគ្រប់គ្រាន់ក្នុងការចាត់ចែងធ្វើជាពិធីបុណ្យដូចជាជួលរោងជួលតុកណាអញ្ជើញភ្ញៀវមកច្រើនអញ្ចឹងយកតែចង្ហាន់មកស្រាក់យកទៅវត្តក៏បានដែរណាអាចជាតកេណានុពទានឧទ្ទិសកុសលផលទានជូនដល់មេត្តាបិតារបស់យើងបានដែរណាចម្រើនពរខួបមេត្តាបិតាខួបអាពាហ៍ពិពាហ៍ខួបកំណើតហ្នឹងហើយប្រារព្ធយកហេតុអ្វីណានីមួយមកជាអារម្មណ៍ហើយបានឱកាសពេលវេលាហ្នឹងបំពេញបុណ្យកុសលណាដោយថាដល់ថ្ងៃខួបកំណើតញាតិញោមអញ្ចឹងទៅណាធ្វើចង្ហាន់មកស្រាក់យកទៅវត្តទៅណាប្រារព្ធពិធីខួបកំណើតណាក៏ណាញាតិញោមប្រារព្ធខួបអាពាហ៍ពិពាហ៍រៀបអាពាហ៍ពិពាហ៍ជាមួយតាណាព្រោះមានចាំទេញាតិញោមណារៀបអាពាហ៍ពិពាហ៍ពីថ្ងៃណាខែណាឆ្នាំណាដល់មកថ្ងៃខួបគម្រប់អាពាហ៍ពិពាហ៍ហ្នឹងណាធ្វើចង្ហាន់មកស្រាក់យកទៅប្រគេនព្រះសង្ឃយកទៅវត្តអញ្ចឹងទៅណាគឺអ្វីក៏យើងអាចប្រារព្ធយកមកដើម្បីបំពេញបុណ្យកុសលបានដែរណាចម្រើនពរ
ដោយឡែកនៅក្នុងថ្ងៃនេះលោកអ្នកម្ចាស់ផ្ដើមបុណ្យកូនចៅប្រុសស្រីគឺប្រារព្ធយកគុណមេត្តាបិតានឹងជាធំណាពោប្រារព្ធយកខួបណាការទទួលមរណភាពរបស់អ្នកម្ដាយមកជាអារម្មណ៍មកជាអធិបតីហើយប្រារព្ធជាពិធីបុណ្យណាបានអារាធនានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តណាបន្តមកក៏អារាធនានិមន្តធម្មកថាសំដែងព្រះធម៌ហើយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏បានឱកាសបានពេលវេលាស្ដាប់ព្រះធម៌ផងដែរណាចម្រើនពរសុខសោសាំងលភទេបញ្ញាការស្ដាប់ព្រះធម៌ដោយល្អស្ដាប់ដោយគោរពស្ដាប់ដោយយកចិត្តទុកដាក់រមែងទទួលបាននៅប្រាជ្ញាភ្លឺថ្លាណាប្រាជ្ញាកើតឡើងដោយសារការស្ដាប់ព្រះធម៌ណាចម្រើនពរស្ដាប់ជានិច្ចជារឿយរឿយជាប្រកដីស្ដាប់ព្រះសង្ឃទេសនាតាមរោងបុណ្យស្ដាប់តាមកាសែតខ្សែអាត់ស្ដាប់តាមវិទ្យុទូរទស្សន៍ណាឲ្យតែញាតិញោមតាំងចិត្តស្ដាប់ដោយគោរពស្ដាប់ដោយយកចិត្តទុកដាក់នឹងអាចទទួលបានបញ្ញាដូចគ្នាញាតិញោមណាឥឡូវហ្នឹងសម្បូរព្រះធម៌ស្ដាប់ហើយណាតាមប៉ុស្តិ៍វិទ្យុស្ទើរតែគ្រប់ប៉ុស្តិ៍នឹងឯងញាតិញោមរវល់ពេលព្រឹកស្ដាប់ពេលថ្ងៃតែញាតិញោមថ្ងៃត្រង់ណាបើណាបើរវល់ពេលថ្ងៃត្រង់ស្ដាប់ពេលថ្ងៃរសៀលទៅបើរវល់ពេលថ្ងៃរសៀលស្ដាប់ពេលប្រឡប់ទៅណាចម្រើនពរហើយបើរវល់ពេលប្រឡប់ស្ដាប់ពេលយប់ទៅញាតិញោមអាចស្ដាប់បានគ្រប់ពេលគ្រប់វេលាតែបើដល់យប់រវល់ទៀតអានឹងអស់ពេលស្ដាប់ធัวហ្មងណា24ម៉ោងរពេលកន្លះម៉ោងឬក៏1ម៉ោងស្ដាប់ធัวអត់បានណារវល់រហូតញាតិញោមហើយតាំងពីថ្ងៃដែលយើងកើតមកធំដឹងក្តីចេះចង់មានចង់បានពេលណាគឺរវល់រហូតណាមួយជីវិតរបស់យើងនឹងរវល់អត់មានពេលទំនេរទេញាតិញោមណាបើយើងមិនចេះឆ្លៀតរកឱកាសពេលវេលាដើម្បីសន្សំបុណ្យកុសលដើម្បីបំពេញបុណ្យកុសលចាំថាដល់ពេលទំនេរគឺអត់មានទេញាតិញោមមួយជីវិតហ្នឹងណាព្រោះរកពេលទំនេរអត់បានទេណាមានពេលមួយដែលជាពេលទំនេររបស់យើងញាតិញោមដឹងពេលណាចម្រើនពរណាតើគេបងកាក់មួយដាក់ចូលក្នុងមាត់អាហ្នឹងបានទំនេរចម្រើនពរណាបើមិនទាន់ដល់ពេលបានកាក់នៅក្នុងមាត់ទេគឺនៅតែរវល់តែរហូតអញ្ចឹងណាចម្រើនពរណាអញ្ចឹងតើយើងមានបញ្ញាឆ្លាតចេះជួយសង្គ្រោះខ្លួនដោយខ្លួនឯងណាភ្ញាក់រលឹកខ្លួនដោយខ្លួនឯងស្វែងរកសេចក្តីសុខស្វែងរកទីពឹងដោយខ្លួនឯងណាចម្រើនពរធ្វើកិច្ចការប្រកបមុខរបរទទួលទានណាចិញ្ចឹមកូនក៏ចិញ្ចឹមទៅមិនហាមឃាត់ទេប៉ុន្តែកុំភ្លេចស្វែងរកទីពឹងស្វែងរកព្រះធម៌យកមកទុកដាក់នៅក្នុងខ្លួនផងណាចម្រើនពរនឹងហើយពីព្រោះទីពឹងដ៏ប្រសើររបស់សត្វលោកគឺមានតែបុណ្យកុសលនេះឯងណាពេលដែលអស់ជីវិតទៅអត់មានយកអ្វីទៅជាប់តាមជាមួយខ្លួនបានទេណាញាតិញោមណាកុំសង្ឃឹមថាអូមិនអីទេបដាយប្រគុណណាពេលកណាអស់ជីវិតទៅកូនគេធ្វើអូតែលណាអូតែលកដាស់ឲ្យទៅនៅសិតតឡានមាក់សដេះដាក់សិតតប្រាក់ដុល្លារឲ្យយកទៅចាយចាយបានទេញាតិញោម
ណាចាយបានដែរចម្រើនពរលុយខ្លែងខ្លាយហ្នឹងពរណាគេមិនដែលដាក់ប្រាក់ល្អឲ្យយើងផងណាពរដាក់សិតរបស់តុកតាទាំងអស់ហ្នឹងហើយអ្វីដែលយើងអាចយកទៅជាប់តាមជាមួយខ្លួនយើងបានគឺមានតែផលបុណ្យហើយនឹងផលបាបប៉ុណ្ណឹងណាចម្រើនពរសូមអនុមោទនីណាសូមអនុមោទនីបុណ្យណាចម្រើនពរណាអាត្មាភាពធ្លាប់បានសម្ដែងជាប់តាក់តងនឹងរឿងតក្កិណានុពទាននឹងច្រើនហើយញាតិញោមណាហើយញាតិញោមពុទ្ធបរិស័ទក៏ធ្លាប់បានស្ដាប់ពីរឿងតក្កិណានុពទានរឿងបនខួបនឹងច្រើនផងដែរណាអញ្ចឹងក្នុងថ្ងៃនេះក្នុងវរោការនេះខ្ញុំបកណាអាត្មាភាពណាមិនបានលើកយកអត្ថន័យបនខួបណាឬក៏បនតក្កិណានុពទាននឹងមកសម្ដែងអធិប្បាយឆ្លិចឆ្លីចែកជូនញាតិញោមទេដើម្បីកុំឲ្យអត្ថន័យសេចក្តីព្រះធម៌នឹងជួនគ្នាណាចម្រើនពរហើយម្យ៉ាងក៏ដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទលោកអ្នកស្ដាប់ណាបានទទួលនៅចំណេះដឹងថ្មីចំណេះដឹងប្លែកណាចម្រើនពរនៅក្នុងព្រះពុទ្ធវចនៈនៅក្នុងទ្រឹស្ដីធម៌របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងណាអាត្មាភាពសម្ដែងជាប់តាក់តងទៅនឹងមង្គលសូត្រមង្គលគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាបានសម្ដែងមកច្រើនរោងបុណ្យច្រើនក្រែហើយប៉ុន្តែមិនទាន់បានចប់នៅក្នុងមង្គលសូត្រនឹងនៅឡើយទេពីព្រោះមង្គលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងកាលនោះណាមានចំនួន38មង្គលណាចម្រើនពរសម្ដែងមកដល់មង្គលដ៏ឧត្តមចំណុចទី7ណាពហុសច្ចៈណានៅក្នុងបាទប្រគាថាទី3ណាញាតិញោមណាពហុសច្ចញ្ចសបញ្ចវិញ្ញោចសុសក្ខេតោសុភាសិតាចយាវាចាអេតាមង្គលមុតតមង្គភាវៈនៃបុគ្គលបានស្ដាប់បានរៀនហើយដោយច្រើនមួយសិលសាស្ត្រគឺសេចក្តីឆ្លៀវឆ្លៀសក្នុងហត្ថកម្មរបស់អ្នកបួសនិងក្រហស្ថមួយវិន័យដែលបុគ្គលសិក្សាដោយប្រពៃមួយវាចាដែលបុគ្គលពោលត្រឹមត្រូវមួយទាំង4នេះគឺជាមង្គលដ៏ឧត្តមណានៅក្នុងមង្គលចំណុចទី7ណាក្នុងចំណោមមង្គលទាំង38ប្រការព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាពហុសច្ចៈណាមិនទៅពហុសច្ចៈញាតិញោមណាពហុសច្ចៈនឹងបានសេចក្តីថាភាពជាអ្នកបានស្ដាប់បានរៀនមកដោយច្រើនណាភាពជាពហុសោតភាពជាអ្នកប្រាជ្ញជាអ្នកចេះដឹងច្រើនណាការដែលយើងសិក្សារៀនសូត្រវិជ្ជាផ្លូវលោកវិជ្ជាផ្លូវធម៌បានចេះដឹងច្រើនព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងថាជាមង្គលជាសិរីសួស្តីដ៏ឧត្តមញាតិញោមចង់បានមង្គលចង់បានសិរីសួស្តីត្រូវខំប្រឹងប្រែងសិក្សារៀនសូត្រណាចម្រើនពរសិក្សារៀនសូត្រទាំងវិជ្ជាផ្លូវលោកទាំងវិជ្ជាផ្លូវធម៌ចេះដឹងឲ្យបានពិតប្រាកដចេះដឹងឲ្យបានច្បាស់លាស់ណាក្មួយក្មួយប្អូនប្អូនយុវជនយុវនារីកុមារាកុមារីចង់បាន
មង្គលសេរីសួស្តីចង់មានអនាគតល្អទៅថ្ងៃមុខត្រូវតែខំប្រឹងប្រែងសិក្សារៀនសូត្រណាចេះដឹងឲ្យពិតប្រាកដកាលណារៀនសូត្រចេះដឹងពិតប្រាកដប្រករត់តាមហៅណាចម្រើនពរណាតែកាលណាយើងចេះដឹងមិនពិតប្រាកដចេះដឹងមិនច្បាស់លាស់ចាប់នេះចាប់នោះមិនឈ្មោះត្រង់ណាអាហ្នឹងប្រាក់អត់រត់តាមហៅយើងទេអត់បានសេចក្តីសុខសេចក្តីចម្រើនអត់បានមង្គលសិរីសួស្តីទេណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីរឿងមង្គលហ្នឹងគឺសម្ដែងនៅក្នុងប្រយោជន៍បច្ចុប្បន្នណាចម្រើនពរជាពិសេសត្រង់មង្គលដ៏ឧត្តមចំណុចទី7ហ្នឹងពាហុសច្ចៈណាបើជាប្រសង់ក៏បានคลายទៅជាពហុសោតណាដូចជាព្រះអានន្ទណាព្រះអានន្ទជាឃ្លាំងធัวជាពហុសោតជាអ្នកចេះចាំនៅព្រះពុទ្ធវចនៈនឹងច្រើនព្រះធัวព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកទាំងប៉ុន្មានព្រះអានន្ទចាំទាំងអស់ញាតិញោមណាខួរក្បាលព្រះអានន្ទនឹងដូចខ្សែអាចថតសម្លេងអញ្ចឹងស្ដាប់ព្រះធัวដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកព្រះសម្មាសម្ពុទ្ធសម្ដែងចប់ភ្លាមព្រះអានន្ទអាចសម្ដែងអាចសោតសាឡើងមកវិញអត់មានបាត់មួយតួអសរអត់មានបាត់មួយម៉ាត់ទេចម្រើនពរអញ្ចឹងហើយបានជាក្នុងកាលដែលរៀបចំធ្វើបឋមសង្គាយនីការប្រជុំផ្ទៀងផ្ទាត់ធម៌វិន័យលើកទី1ហ្នឹងអត់អាចខ្វះព្រះអានន្ទបានទេពីព្រោះព្រះអានន្ទគឺជាឃ្លាំងធัวណាចម្រើនពរនឹងភាពជាពហុសោតដែរហើយថាពាហុសច្ចៈភាពជាអ្នកបានសិក្សាបានរៀនសូត្រចេះដឹងច្រើនណាចម្រើនពរណាអាត្មាភាពបានសម្ដែងបុគ្គល4ពួកណាបុគ្គល4ពួកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាពួកទី1បានដល់ពុទ្ធជនដែលមានសេចក្តីចេះដឹងតិចហើយជាបុគ្គលទ្រុះសិលញាតិញោមណាបុគ្គលនៅក្នុងលោកយើងនេះណាពរណាជាបុគ្គលល្ងង់ខ្លៅមានការរៀនសូត្រចេះដឹងតិចហើយជាអ្នកទ្រុះសិលជាអ្នកប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងផ្សេងមែនទេញាតិញោមណាល្ងង់ហើយធ្វើអំពើអាក្រក់ទៀតណាហើយបុគ្គលពួកទី2ណាមានសេចក្តីចេះដឹងតិចតែមានសិលបរិសុទ្ធណាទោះបីលោកមិនបានចេះចាំព្រះត្រៃបិដកបានបដិសម្ភិទាបានអភិញ្ញាអីក៏ពិតមែនមានការចេះចាំធัวវិន័យព្រះសម្មាសម្ពុទ្ធនឹងបានតិចតួចណាប៉ុន្តែលោកមានសិលបរិសុទ្ធមានការគោរពប្រតិបត្តិបានល្អបានដល់ប្រខ័យណាស្របទាំងឡាយឬក៏ព្រះអរិយបុគ្គលឬក៏កល្យាណពុទ្ធជនណាញាតិញោមនឹងឲ្យដូចញាតិញោមអញ្ចឹងមិនបានចេះចាំព្រះត្រៃបិដកនឹងឲ្យបានចប់សពគ្រប់ទាំងអស់ទេណាមិនបានចេះសូត្រណាពោទាំង 84,000 ព្រះធម៌ខណ្ឌនឹងទេប៉ុន្តែជាអ្នកមានហិរិអោតបៈជាអ្នកមានសេចក្តីខ្មាស់បាបខ្លាចបាបញាតិញោមនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរចំណុចសិលថាបុគ្គលនេះឯងមានការរក្សាសិលបានបរិសុទ្ធល្អតែត្រង់ការចេះដឹងនឹងមិនបានសម្រេចដល់បុគ្គលនឹងទេណានឹងបុគ្គលពួកទី2ណាមានសេចក្តីចេះដឹងតិច
ប៉ុន្តែជាអ្នកមានសិលបរិសុទ្ធល្អមានហិរិអោតបៈមានសេចក្តីខ្មាស់បាបមានសេចក្តីខ្លាចបាបមិនហ៊ានប្រព្រឹត្តធ្វើនៅអំពើបាបឡើយណាចម្រើនពរណាបុគ្គលពួកទី3ណាមានសេចក្តីចេះដឹងច្រើនប៉ុន្តែជាបុគ្គលទ្រុះសិលញាតិញោមណាចេះដឹងអូទ្រឹស្តីនឹងហូរដោយទឹកញាតិញោមចេះដឹងព្រះវិន័យព្រះសូត្រព្រះអភិធម្មប៉ុន្តែជាបុគ្គលមិឆាតថេណាជាបុគ្គលទ្រុះសិលអញ្ចឹងហើយបានខ្មែរយើងមានពាក្យបុរាណណាបុរាណភាសិតញាតិញោមថាប្រាជ្ញចុះរណ្ដៅខ្លៅឡើងឋានសួគ៌ញាតិញោមធ្លាប់ស្ដាប់ឬសូពាក្យហ្នឹងចម្រើនពរណាប្រាជ្ញចុះរណ្ដៅខ្លៅឡើងឋានសួគ៌ណាអាហ្នឹងតាមការបកស្រាយឯងណាប៉ុន្តែក្នុងន័យណាក្នុងន័យថាអ្នកដែលបានចេះដឹងច្រើនហើយមានសេចក្តីប្រមាថបានដល់ពុទ្ធជនដែលបានរៀនសូត្រចេះដឹងច្រើនហើយជាបុគ្គលទ្រុះសិលមានសេចក្តីប្រមាថគ្មានហិរិអោតបៈនៅក្នុងខ្លួនណាចម្រើនពរណាបើសម័យសាសនាព្រះពុទ្ធកស្សបៈមានភិក្ខុមួយអង្គឈ្មោះកបិលភិក្ខុណាកបិលភិក្ខុនឹងចេះចាំបត្រៃ3ដកញាតញោមសោតរੂបត្រៃ3ដក 84,000 ព្រះធម្មខណ្ឌសោតណាសោតចេះចាំដូចញាតញោមសោតយ៉ាងកាញ់អញ្ចឹងប៉ុន្តែលោកជាបុគ្គលទ្រុះសិលទៅវិញញាតញោមពោលខ្លែងបង្កាច់បង្ខូចព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធកន្លែងណាដែលព្រះសម្មាសម្ពុទ្ធសំដែងថាគួរកបិលភិក្ខុនឹងថាមិនគួរកន្លែងណាដែលព្រះសម្មាសម្ពុទ្ធសំដែងថាមិនគួរកបិលភិក្ខុនឹងសំដែងថាគួរកន្លែងណាដែលព្រះសម្មាសម្ពុទ្ធសំដែងថាខុសកបិលភិក្ខុនឹងថាត្រូវកន្លែងណាដែលព្រះសម្មាសម្ពុទ្ធសំដែងថាត្រូវកបិលភិក្ខុនឹងថាខុសទៅវិញញាតិញោមណានឹងសត្វតប្រាជ្ញធ្លាក់រណ្ដៅខ្លៅឡើងឋានសួគ៌ចម្រើនពរអាងតែខ្លួនឯងចេះណាពរជាពហូសោតចេះសំដែងធម៌មានថ្វីមាត់មានថ្វីវោហានឹងពិរោះក្បោះក្បាយមានកូនសិស្សទាំងបព្វជិតទាំងក្រហស់នឹងគោរពបូជាច្រើនដល់អញ្ចឹងទៅលោកធម៌នឹងក្របសង្កត់លៀបសការៈនឹងក្របសង្កត់ទៅជាប្រព្រឹត្តផ្ទុយនឹងពុទ្ធដីកាព្រះសម្មាសម្ពុទ្ធនិងបុគ្គលពួកទី3ណាបានដល់ពុទ្ធជនអ្នកដែលមានសេចក្តីចេះដឹងច្រើនហើយតែត្រឡប់ទៅជាទ្រុះសិលត្រឡប់ទៅជាមិឆាតថេទៅវិញណាចម្រើនពរណាបុគ្គលពួកទី4ណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាជាអ្នកមានសេចក្តីចេះដឹងច្រើនហើយជាអ្នកប្រតិបត្តិធัวដល់សំគួរដល់ធัวជាអ្នកប្រតិបត្តិដោយត្រឹមត្រូវទៀតញាតញោមណាបុគ្គលពួក4នេះបានល្អប្រសើរណាពរចេះដឹងហើយគោរពប្រតិបត្តិតាមទៀតណានឹងព្រះអដ្ឋកថាលោកពោលថាបានដល់ព្រះខីណាស្របទាំងឡាយព្រះអរហន្តទាំងឡាយដែលលោកបានសម្រេចនៅបដិសម្ភិទាអភិញ្ញាណាចម្រើនពរប៉ុន្តែក៏អាចមានកល្យាណពុទ្ធជនដែរណាកល្យាណពុទ្ធជនដែលលោករៀនសូត្រចេះដឹងច្រើន
លោកមានសិលបរិសុទ្ធប្រតិបត្តិនៅធัวដល់សំគួរដល់ធัวណាចម្រើនពរសូមអនុមោទនីណាសូមអនុមោទនីបនណាចម្រើនពរណាហើយបានសម្ដែងនៅរឿងឧតិច្ចតាបោះព្រះបរមពោធិសត្វនៅនគរពារាណសីណាចម្រើនពរព្រះតាបោះនឹងពីដើមលោកជាព្រាហ្មណ៍មហាសាលមានទ្រព្យសម្បត្តិច្រើនមានទ្រព្យសម្បត្តិស្ដុកស្ដំណាបានរៀនសូត្រចេះដឹងគម្ពីរវេទនឹងចប់សពគ្រប់ទាំងអស់ប៉ុន្តែលោកមានសេចក្តីនឿយណាយនៅក្នុងគរាវាសមានសេចក្តីនឿយណាយនៅក្នុងជីវិតលោកីយ៍នេះក៏បានលះបង់ទ្រព្យសម្បត្តិដាក់ទៅជាទានហើយបានចេញទៅសាងភ្នួសបួសជាតបោះអេសីណាធ្វើអាស្រមធ្វើបណ្ណសាលានៅក្នុងព្រៃក្បែរមាត់ស្ទឹងណាទៀបឆ្នេរស្ទឹងនៅក្នុងព្រៃហែមពៀននឹងឯងណាសម័យថ្ងៃមួយព្រះតបោះនឹងបានជួយសង្គ្រោះណាបុគ្គល4ពួកញាតិញោមណាជួយសង្គ្រោះពស់ថ្លាន់នោះមួយជួយសង្គ្រោះសត្វកណ្ដុលនឹងមួយជួយសង្គ្រោះសត្វសេកមួយជួយសង្គ្រោះព្រះរាជាណាព្រះរាជបុត្រប្រជើក្រុងពារាណសីនឹងមួយណារឿងហ្នឹងអាត្មាបានសម្ដែងនៅស្រុកលវាអែមហើយណាសម្ដែងមិនទាន់ចប់អញ្ចឹងយកមកសម្ដែងបន្តចែកជូនញាតិញោមនៅសំណង12នេះបញ្ចប់រឿងណាព្រះតាបោះបរមពោធិសត្វដែលបានជួយសង្គ្រោះដល់បុគ្គល4ពួកញាតិញោមប៉ុន្តែអ្នកទាំងអស់គ្នានឹងណាមានការតបស្នងសងគុណព្រះតាបោះនឹងផ្សេងផ្សេងគ្នាណាពស់ថ្លាន់កណ្ដុលហើយនឹងសត្វសេកបានតបស្នងសងគុណដល់ព្រះតាបោះដឹងគុណព្រះតាបោះញាតិញោមសត្វដេរិឆាណាចម្រើនពរដោយឡែកព្រះរាជបុត្រប្រជើក្រុងពារាណសីបែរទៅជាចងគំនុំណាចងអាឃាតព្យាបាទដល់ព្រះតាបោះទៅវិញណាប្រើឲ្យពួករាជបុរសប្រើឲ្យពួកអាមាត្យនឹងចងណាចាប់ចងព្រះតាបោះនឹងយកទៅសម្លាប់ចោលហើយអញ្ចឹងហើយបានព្រះតាបោះណាបរមពោធិសត្វនៅក្នុងពេលនោះមុននឹងលោកត្រូវគេប្រហារជីវិតណាប៉ុន្តែគេមិនទាន់សម្លាប់លោកទេណាពូមុននឹងគេសម្លាប់បានសុំឱកាសណាបានសុំឱកាសអំពីពួកពេជ្ឈឃាតពួកអាមាត្យនៅក្នុងពេលនោះបានពោលនៅព្រះគាថាថាការដែលយើងជួយសង្គ្រោះសត្វដេរិឆានឬក៏ជួយសង្គ្រោះជួយស្រង់ឈើពុកដែលអណ្ដែតទឹកនឹងប្រសើរជាងជួយសង្គ្រោះមនុស្សដែលរមិលគុណណាពីព្រោះព្រះរាជកុមារនឹងត្រូវលងទឹកញាតិញោមត្រូវលងទឹកតោងកំណាត់ឈើទៅបានព្រះតាបោះនឹងជួយស្រង់ណាហើយពស់ថ្លាន់សត្វកណ្ដុលហើយនឹងសត្វសេកនឹងក៏តោងនៅលើកំណាត់ឈើនឹងដែរបានតាបោះព្រះបរមពោធិសត្វនឹងលោកជួយស្រង់យកមកដាក់ឆ្អើភ្លើងផ្ដល់ចំណីអីឲ្យបរិភោគទទួលទានទៅបានរស់រានមានជីវិតអ្នកទាំងអស់គ្នានឹងដឹងគុណព្រះតាបោះដោយឡែកតែព្រះរាជកុមារ
ណារាជបុត្រប្រជាក្រុងពារាណសីនឹងរមិលគុណមិនដឹងគុណព្រះតាបោះនឹងនៅពេលដែលខ្លួនបានឡើងសោយរាជណាបានប្រើឲ្យពួករាជបរោះនឹងទៅចាប់ព្រះតាបោះនឹងយកមកសម្លាប់ចោលអញ្ចឹងហើយបានព្រះតាបោះលោកពូលអញ្ចឹងសូវស្រង់កំណាត់ឈើដែលអណ្ដែតទឹកប្រសើរជាងជួយស្រង់មនុស្សដែលរមិលគុណជាជនអកតញ្ញូណាញាតិញោមហ្នឹងឯងមើលជួយស្រង់បុគ្គលពាលបុគ្គលអសពបរោះនឹងនាំមកនៅសេចក្តីទុកទោសគ្រោះថ្នាក់ដល់ខ្លួនណាប៉ុន្តែអ្នកនគរពារាណសីក្នុងកាលនោះបានយល់សម្ដីរបស់តាបោះណាយល់ថាតាបោះនឹងជាបុគ្គលសប្បុរសជាអ្នកប្រាជ្ញណាចំណែកឯព្រះរាជារបស់យើងជាបុគ្គលអសប្បុរសជាជនអកតញ្ញូយើងទាំងអស់គ្នាប្រសិនបើរស់នៅក្រោមការគ្រប់គ្រងរបស់ស្ដេចពាលនឹងយើងនឹងមិនបានសេចក្តីសុខសេចក្តីចម្រើនទេដល់ចឹងទៅពួកអ្នកនគរនឹងផ្អើលបះបោនាំគ្នាធ្វើគុតព្រះរាជានឹងទៅញាតិញោមណាធ្វើគុតព្រះរាជាប្រជាក្រុងពារាណសីនឹងហើយបាននាំគ្នាមកលើកដង្ហែព្រះបរមពោធិសត្វព្រះតាបោះនៅក្នុងពេលនោះឲ្យបានឡើងគ្រងរាជ្យជំនួសណាហើយព្រះបរមពោធិសត្វលោកត្រង់ធัวណាគ្រប់គ្រងសោយរាជប្រកបដោយទស្សពិតរាជធัวប្រកបដោយព្រមមវិហារធัวអ្នកនគរអ្នកស្រុកនឹងបានសេចក្តីសុខសេចក្តីចម្រើនណាចម្រើនពរណាដល់អញ្ចឹងព្រះតាបោះនឹងបានណានៅពេលដែលបានឡើងសោយរាជហើយក៏បានទៅនាំយកពស់ថ្លាន់យកសត្វកណ្ដុលយកសត្វសេកនឹងយកមកចិញ្ចឹមនៅក្នុងព្រះបរមរាជវាំងដាក់នៅក្នុងព្រះរាជឱឈានទៅណាពូសាងសង់ទីលំនៅកន្លែងសម្រាប់ស្នាក់នៅធ្វើជំរកឲ្យពស់ថ្លាន់ឲ្យសត្វកណ្ដុលឲ្យសត្វសេកនឹងស្នាក់នៅហើយលោកផ្ដល់ចំណីអាហារចិញ្ចឹមសត្វទាំង3នឹងចម្រើនពូចិញ្ចឹមសត្វទាំង3ហ្នឹងចម្រើនពរណាសត្វទាំង3ហ្នឹងក៏ជាអតីតលោកសិទ្ធិពីមុនមកញាតិញោមលោកសិទ្ធិក្រុងពារាណសីមានទ្រព្យសម្បត្តិ40កោដ្ឋយកទៅកប់ទុកនៅនឹងមាត់ទន្លេកុងគាណាដល់ឲ្យកប់ទុកអញ្ចឹងទៅអស់ជីវិតទៅចិត្តហ្នឹងវាជាប់ជំពាក់នឹងទ្រព្យសម្បត្តិហ្នឹងទៅកើតជាពស់ថ្លាន់នៅចាំកំណប់ទ្រពនឹងញាតិញោមណាហើយលោកសិទ្ធិម្នាក់ទៀតមានទ្រពសម្បត្តិ30កោដ្ឋយកទៅជីកដីកប់នៅនឹងមាត់ទន្លេកុងគានឹងដែរកប់ក្បែរគ្នានឹងពេលអស់ជីវិតទៅក៏ទៅកើតជាសត្វកណ្ដុលនៅចាំកំណប់ទ្រពនឹងណាក៏ដោយសារចិត្តលោភៈចិត្តជាប់ជំពាក់នឹងកំណប់ទ្រពនឹងណាចិត្តនឹងជាតួចិត្តសៅម៉ងណាកាលណាបើចិត្តសៅម៉ងចិត្តមិនស្អាតចិត្តមិនបរិសុទ្ធពេលដែលចុតិទៅក៏បដិសន្ធិនៅក្នុងអបាយភូមិណាចម្រើនពរហ្នឹងហើយញាតិញោមមានកប់ទ្រពនៅកន្លែងណាខ្លះចម្រើនពរគាស់យកមកអស់មកណាពរហ្នឹងហើយយកមកធ្វើបន់ឲ្យអស់ទៅចម្រើនពរនឹងសម័យយើងពីដើមវាអត់ទាន់មានធនធានគីអីទទួលយកទ
្របសម្បត្តិនឹងទៅຕົកណាព្រោះចង់ថែរក្សាទ្របសម្បត្តិតលតដាក់កប់ណាកប់ជាកំណប់នៅក្នុងដីអញ្ចឹងហើយពស់ថ្លាន់នឹងបានប្រគល់ទ្របសម្បត្តិទាំង40កោតនឹងឲ្យដល់តាបោះណាព្រះរាជាណាឥឡូវលែងជាព្រះតាបោះហើយទៅជាព្រះរាជាហើយព្រះរាជានឹងបានប្រើពួករាជាបរោះឲ្យទៅគាស់យកកំណប់ទ្របណារបស់ពស់ថ្លាន់នឹងណាកំណប់ទ្របទាំង40កោតនឹងយកមកទុកមកគាស់យកទាំងកំណប់ទ្របរបស់សត្វកណ្ដុល30កោតនឹងទៀតណាសរុបទៅបាន70កោតណាយកមកតម្កល់ទុកជាព្រះរាជាទ្របជាទ្របសម្រាប់ព្រះនគរសម្រាប់ឧបត្ថម្ភទំនប់បំរុងដល់ប្រជារាស្ត្រដល់អ្នកកំសត់ទូរគួតក្រីក្រណាចម្រើនពរហ្នឹងក៏បានជាប្រយោជន៍អញ្ចឹងនេះនៅលើការចាត់ចែងរបស់ព្រះបរមពោធិសត្វដែលលោកទ្រង់ធัวគ្រប់គ្រងសោយរាជប្រកបដោយទស្សពិតរាជធัวណាលោកបានសិក្សារៀនសូត្រចេះដឹងណាសិក្សារៀនសូត្រចេះដឹងទាំងវិជ្ជាផ្លូវលោកទាំងវិជ្ជាផ្លូវធัวណាអញ្ចឹងក៏បានទទួលនៅមង្គលសិរីសួស្តីមិនត្រឹមតែបានចេះដឹងទេថែមទាំងជាអ្នកមានសិលបរិសុទ្ធទៀតញាតិញោមណាមិនមែនដូចអន្ធពុទ្ធជនមួយចំនួនទេចេះដឹងច្រើនតែជាបុគ្គលទ្រុះសិលចំណែកព្រះបរមពោធិសត្វព្រះអង្គទ្រង់ចេះដឹងហើយជាអ្នកមានសិលបរិសុទ្ធជាអ្នកទ្រង់ធัวទៀតចម្រើនពរណានៅក្នុងគម្ពីរព្រះសុត្តន្តបិដកអង្គុត្តរនិកាយព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងណាបន្ទាប់អំពីសម្ដែងណាបុគ្គល4ពួកហ្នឹងហើយព្រះអង្គសម្ដែងនៅព្រះគាថាពួនណាព្រះអង្គសម្ដែងថាបើបុគ្គលមានសេចក្តីចេះដឹងច្រើនតែមិនឋិតនៅក្នុងសិលទាំងឡាយទេអ្នកប្រាជ្ញទាំងឡាយរមែងតេះដៀលបុគ្គលនោះដោយសិលប៉ុន្តែសេចក្តីចេះដឹងតែសម្រាប់ដល់បុគ្គលនោះណាញាតិញោមណាប្រសិនបើយើងបានណាប្រសិនបើយើងមិនបានរៀនសូត្រចេះដឹងទេលោកអ្នកប្រាជ្ញទាំងឡាយលោកតេះដៀលណាលោកតេះដៀលណាបើយើងបានមានសេចក្តីចេះដឹងច្រើនប្រសិនបើយើងបានសិក្សារៀនសូត្រចេះដឹងច្រើនតែជាបុគ្គលទ្រុះសិលនឹងលោកអ្នកប្រាជ្ញទាំងឡាយលោកតេះដៀលបុគ្គលនឹងដោយសិលបានន័យថាលោកមិនសរសើរបុគ្គលនឹងដោយសិលទេប៉ុន្តែលោកសរសើរត្រង់ភាពជាអ្នកចេះដឹងណាមួយទៀតបើបុគ្គលមានសេចក្តីចេះដឹងច្រើនទាំងតាំងនៅខ្ជាប់ខ្ជួនក្នុងសិលទាំងឡាយអ្នកប្រាជ្ញទាំងឡាយរមែងសរសើរបុគ្គលនោះដោយហេតុទាំងពីរគឺសិលមួយសេចក្តីចេះដឹងមួយណាបើយើងរៀនសូត្រចេះដឹងហើយគោរពប្រតិបត្តិនៅធัวដល់សំគួរដល់ធัวគោរពប្រតិបត្តិដោយត្រឹមត្រូវជាអ្នកមានសិលបរិសុទ្ធលោកអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមសរសើរបុគ្គលនោះដោយហេតុទាំងពីរគឺសិលមួយសេចក្តីចេះដឹងមួយណាចម្រើនពរនឹងហើយសរសើរទាំងការចេះដឹងភាពជាពហុសោតហើយសរសើរទាំងការគោរពប្រតិបត្តិរបស់បុគ្គលនោះទៀតចម្រើនពរណាហ្នឹងគឺបុគ្គលចំណុចចុងក្រោយហ្នឹងល្អណាចម្រើនពរបានរៀនសូត្រចេះដឹងហើយគ
គោរពប្រតិបត្តិតាមណាយើងសម័យសពថ្ងៃក៏មានអ្នកចេះដឹងច្រើនដែរមិនអត់ទេប៉ុន្តែខ្សត់មិនសូវសម្បូរអ្នកគោរពប្រតិបត្តិតាមញាតិញោមចេះតាមតែក្បួនណាពូនឹងឲ្យចំណេះចេះនៅតែក្នុងក្បួនណាដាវមុតមានដែរតែនៅក្នុងស្រោមណាដាវមុតមាននៅតែក្នុងស្រោមចំណេះចេះដឹងមាននៅតែក្នុងក្បួនភរិយាស្វាមីមានដែរតែនៅក្រៅខ្លួនជួនត្រូវការរអាចិត្តមែនទេលោកចាណាមានប្រពន្ធមានភរិយាមានយាយដែរប៉ុន្តែយាយនៅស្រុកឆ្ងាយនៅអាមេរិកកាំងនៅបារាំងនៅអង់គ្លេសណោះណាជួនត្រូវការយាយអើយណារឹតខ្នងឲ្យតាបន្តិចមកណាជួនត្រូវការរអាចិត្តអញ្ចឹងនឹងជាពាក្យបុរាណណាចំណេះចេះដឹងនៅតែក្នុងក្បួនភរិយាមានដែរតែនៅឆ្ងាយពីខ្លួនជួនត្រូវការរអាចិត្តដូចជាដាវមុតដែលមាននៅតែក្នុងស្រោមណាដាវមុតប៉ុន្តែនៅតែក្នុងស្រោមមិនដែលយកមកប្រើការផងវាអត់បានប្រយោជន៍ណាញាតិញោមហ្នឹងហើយអញ្ចឹងដើម្បីឲ្យបានប្រយោជន៍ណាឲ្យលោកអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមពោលសរសើរគឺកាលណាបើយើងបានរៀនសូត្រចេះដឹងហើយត្រូវគោរពប្រតិបត្តិតាមទៀតណាចម្រើនពរហើយព្រះអង្គសម្ដែងតទៅទៀតថាអ្នកណាគួរនិន្ទាបុគ្គលអ្នកមានសេចក្តីចេះដឹងច្រើនត្រត្រង់នៅធัวប្រកបដោយបញ្ញាជាសាវកពុទ្ធនោះដែលដូចជាដុំនៃមាសចម្ពូណុតបានទេវតានិងមនុស្សទាំងឡាយរមែងសរសើរបុគ្គលនោះសូមបីព្រំក៏សរសើរបុគ្គលនោះដែរណាកាលណាបើយើងបានរៀនសូត្រចេះដឹងច្រើនណាបានភាពជាពហុសូត្រណាចេះដឹងធម៌វិន័យច្រើនហើយគោរពប្រតិបត្តិតាមធម៌ដល់សមគួរដល់ធម៌គោរពប្រតិបត្តិដោយត្រឹមត្រូវណាគ្មានអ្នកណាអាចរិះគន់បុគ្គលនឹងបានទេសូមបីទេវតាអិនព្រំក៏សរសើរបុគ្គលនឹងដែរព្រះអង្គប្រៀបធៀបបុគ្គលនឹងថាដូចជាមាសចម្ពូណុតញាតិញោមមិនទៅមាសចម្ពូណុតណាមាសចម្ពូណុតនឹងមាសនឹងល្អមាសនឹងណាចម្រើនពរគឺមាសដែលកើតអំពីផ្លែព្រីងញាតិញោមណានៅក្នុងព្រៃហែមពៀននឹងនៅពេលដែលផែនដីយើងទើបតែកកើតជាលើកដំបូងណាពរមានដើមព្រីងមួយដើមធំដុះនៅលើកោះហ្នឹងអញ្ចឹងហើយបានហៅថាកោះចម្ពូឬចម្ពូទ្វីបណាបើពីព្រោះនៅនឹងផែនដីហ្នឹងពេលដែលកទឹកកដីឡើងដំបូងណាកកាទឹកដីដំបូងមានដើមព្រីងប្រចាំកោះហ្នឹងដុះមុនគេណាដល់ផ្លែព្រីងហ្នឹងវាទុំណាទុំទៅវាជ្រុះដល់តែជ្រុះមកវារលេះរលួយទៅវាហូរធ្លាក់ទៅកាន់បឹងបួរធ្លាក់ទៅកាន់ស្ទឹងទន្លេសមុទ្រទៅហូរយូរយូរទៅវាคลายទៅជាស្ទឹងចម្ពូញាតិញោមស្ទឹងហ្នឹងគេហៅថាស្ទឹងចម្ពូណាដោយសារទឹកផ្លែព្រីងញាតិញោមផ្លែព្រីងហ្នឹងធំធំណាប៉ិនប៉ិនផ្លែអលឹកប៉ិនប៉ិនផ្លែដូងញាតិញោមដល់តែពេលវាទុំជ្រុះមកចឹងទៅគោទៅវាបែកទឹកហូរคลายទៅជាស្ទឹងណាហូររាប់ខែរាប់ឆ្នាំរាប់រយរាប់ពាន់ឆ្នាំទៅវាคลายទៅជាស្ទឹងស្ទឹងហ្នឹងលោកហៅថាស្ទឹងចម្ពូ
ណាដល់ទៅជាតិទឹកផ្លែព្រេងនឹងវាកកក្តាំងនៅនឹងបាតស្ទឹងនៅនឹងច្រាំងស្ទឹងនឹងវាកករឹងរាប់រយរាប់ពាន់រាប់ពាន់ឆ្នាំទៅក៏คล้ายទៅជារ៉ែមាសคล้ายទៅជាដុំមាសហៅថាមាសជំពូនុតណាចម្រើនពរហ្នឹងមាសហ្នឹងគឺល្អណាអ្នកណាបានមាសជំពូនុតហ្នឹងគឺកំររំរបានកំរបានជួបប្រទេសណាចម្រើនពរហ្នឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រៀបធៀបណាសម្ដែងប្រៀបធៀបបុគ្គលដែលបានរៀនសូត្រចេះដឹងច្រើនណាបានភាពជាពហូសូត្រហើយជាអ្នកប្រតិបត្តិនៅធัวដល់សំគួរដល់ធัวទៀតព្រះអង្គប្រៀបធៀបបុគ្គលនឹងថាប្រៀបបានទៅនឹងដុំនៃមាសជំពូនុតណាបុគ្គលនឹងគឺជាសាវករបស់ព្រះសម្មាសម្ពុទ្ធទេវតានិងមនុស្សទាំងឡាយរមែងសរសើរបុគ្គលនោះទាំងព្រះព្រហ្មក៏សរសើរបុគ្គលនោះដែរណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរខ្យល់ធ្លាក់មកអញ្ចឹងទៅអាកាសធាតុប្រែប្រួលណាពររកកលចង់ផ្ដាសាយជំងឺរបស់យើងនឹងវាមានសមុដ្ឋានច្រើនញាតិញោមណាមិនមែនសុទ្ធតែមកពីរឿងកម្មទាំងអស់ឯណាពរវាមានមកពីឧតុណាឧតុសមុដ្ឋានណាអាពាធាណាជំងឺនឹងកើតមកពីរដូវណារដូវប្រែប្រួលក្តៅម្ដងត្រជាក់ម្ដងក្តៅម្ដងត្រជាក់ម្ដងអាចមានជំងឺដែរណាពលជំងឺខ្លះទៀតកើតមកពីអាហារអាហារសមុដ្ឋានណាអាពាធាចំណីអាហារដែលមានលាយជាតិគីមីជាតិថ្នាំពុលញាតិញោមប្រហុកផ្អកបលែបការត្រីសាច់ញាតញោមកឃើញបលែស្រស់ស្រស់ឆៃថៅសាឡាត់ខាត់ណាឲ្យសខ្ចីញាតញោមណាប៉ុន្តែមានដាក់ថ្នាំណាដាក់ថ្នាំគីមីទៅញាតញោមយកមកពិសាយកមកទទួលទានខូចសុខភាពណាចម្រើនពរនឹងឲ្យខំប្រឹងរលុយអើយធ្វើការរកស៊ីរថម៉ូតូធាក់ស៊ីក្លូធ្វើការរោងចក្រធ្វើការអង្គការក្រុមហ៊ុនបានប្រាក់ខែមកយោមកតែចិញ្ចឹមជំងឺញាតិញោមមែនទេចម្រើនពរពីព្រោះចំណីអាហារវាមានជាតិគីមីណាហើយញាតិញោមសម្លឹងរតែរបស់ល្អល្អតើគួរនឹងឲ្យខ្ចីណាមើលទៅប៉ុន្តែដាក់ទៅខូចអស់ហើយគ្រឿងក្នុងក្ពះពោះវៀនថ្លើមប្រមាត់បេះដូងដោយសារចំណីអាហារនឹងវាមានជាតិគីមីច្រើនណាចម្រើនពរអញ្ចឹងយើងត្រូវការថែរក្សាសុខភាពឲ្យបានល្អអារោគ្យបរមាលាភាការមិនមានរោគណាការដែលយើងមានសុខភាពល្អហ្នឹងគឺជាលាភមួយដ៏ប្រសើរណាចម្រើនពរញាតញោមណាជំងឺខ្លះទៀតបណ្ដាលមកពីកម្មញាតញោមមិនមែនមកពីចំណីអាហារមិនមែនមកពីរដូវប្រែប្រួលទេប៉ុន្តែវាមានកម្មសមុដ្ឋានណាមានកម្មនឹងជាអ្នកបណ្ដាលឲ្យកើតឡើងណាដូចជានាងរោហេណីអញ្ចឹងញាតិញោមធ្លាប់ស្ដាប់រឿងនាងរោហេណីណាកើតឡើងមានរោគស្រែងរោគបោះបោមកមរមាស់ពីកំណើតពីធម្មជាតិមកតែម្ដងណាស្រែងពីកំណើតញាតិញោមមើលអត់ជាគ្រូពេទ្យដាក់ថ្នាំបកែយ៉ាងណាក៏អត់ជាដែរដោយសារវាមានអកុសលវិបាកមានអកុសលកម្មនឹងជាសមុដ្ឋានណាចម្រើនពរអាត្មាភាព
ណាមានរឿងមួយនៅក្នុងនេទានជាដកសម្ដែងជាប់តាក់តងនឹងភាពជាពហុសោតជាអ្នកបានសិក្សារៀនសូត្រចេះដឹងច្រើនជាអ្នកមានប្រាជ្ញាវៃឆ្លាតនឹងណាចម្រើនពរសម្ដែងនៅក្នុងប្រវត្តិព្រះបរមពោធិសត្វរបស់យើងកាលនោះព្រះអង្គកើតជាសត្វពាណោព្រះបរមពោធិសត្វញាតិញោមណាពាណោសត្វអីគេញាតិញោមណាសត្វស្វាហ្នឹងហើយស្វានៅវត្តភ្នំស្វានៅភ្នំតាម៉ៅណាប៉ុន្តែពាណោនៅក្នុងទីនេះគឺជាពាណោព្រះបរមពោធិសត្វរបស់យើងព្រះបរមពោធិសត្វរបស់យើងទោះបីព្រះអង្គបានទទួលពុទ្ធភាកអំពីសំណាក់ព្រះសម្មាសម្ពុទ្ធព្រះនាមទីបង្កហើយក៏ដោយក៏ក្នុងជាតិកំណើតខ្លះព្រះអង្គត្រូវភ្លាត់កតិទៅកាន់អបាយភូមិធ្លាក់ទៅកើតជានរកកើតជាសត្វដេរឆានដែរញាតិញោមណាកើតជាសត្វចាបកើតជាសត្វគ្រួចកើតជាសត្វក្រងោកកើតជាសត្វហង្សកើតជាសត្វសេកប៉ុន្តែក្នុងជាតិកំណើតនេះព្រះអង្គកើតជាសត្វពាណោណាប៉ុន្តែទោះបីជាព្រះអង្គកើតនៅក្នុងកំណើតសត្វដេរឆានក៏ដោយប៉ុន្តែព្រះអង្គនៅតែមានប្រាជ្ញាបារមីសន្សំពូជប្រាជ្ញាមកនឹងគ្រប់ជាតិណាសន្សំឧបនិស័យឆ្លាតនៅក្នុងប្រាជ្ញាបារមីណាក្នុងការជួយសង្គ្រោះដល់អ្នកដទៃនៅក្នុងព្រះជាដកនឹងព្រះអង្គសម្ដែងថាកាលនោះព្រះរាជាប្របាទព្រហ្មទត្តសោយរាជនៅក្នុងក្រុងពារាណសីនៅក្នុងដងព្រៃហែមពៀនមានសត្វពាណោមួយធំជាស្ដេចស្វាណាព្រះបរមពោធិសត្វនឹងជាស្ដេចស្វាណាចម្រើនពរគ្រប់ក្រងស្វាដែលជាបរិវារនឹងរាប់ម៉ឺនរាប់សែនក្បាលហើយនៅក្នុងស្ទឹងនៅក្នុងព្រៃហែមពៀនណាមានកោះមួយនៅចំកណ្ដាលស្ទឹងហ្នឹងណាហើយព្រះបរមពោធិសត្វលោកសម្ដែងថាមានរូបរាងកាយធំជាងគេហើយមានកម្លាំងក៏ខ្លាំងជាងគេដែរអញ្ចឹងហើយបានអាចត្រួតត្រានៅលើពួកស្វាទាំងឡាយទាំងពួងបានណាណាព្រោះដោយសារភាពវៃឆ្លាតរបស់ព្រះអង្គផងណាដោយសារមានមាឌធំមានកម្លាំងខ្លាំងនឹងផងព្រះបរមពោធិសត្វតែងតែណាលោតផ្លោះអំពីត្រើយមកខាងទៅកាន់កោះនឹងដើម្បីស្វែងរកចំណីនៅលើកោះនឹងមានដើមឈើណាបងមានដើមឈើដើមវល្លិអីវាដុះណាមានផ្លែច្រើននៅក្នុងកោះនឹងហើយមានដុំថ្មប្រប្រាស់ទឹកនៅចំពាក់កណ្ដាលស្ទឹងព្រះបរមពោធិសត្វនឹងលោតលោតផ្លោះអំពីត្រើយមកខាងទៅជួននៅលើដុំថ្មប្រប្រាស់ទឹកនឹងហើយបានលោតផ្លោះមកចំហៀនទៀតទៅដល់កោះតែម្ដងណាទៅបេះផ្លែឈើបរិភោគខ្លួនឯងឆ្អែតហើយនាំយកផលាផលនាំយកផ្លែឈើនឹងមកឲ្យបរិវារឲ្យកូនចៅរបស់លោកនឹងបានបរិភោគជាបន្តទៀតជារៀងរាល់ថ្ងៃអញ្ចឹងញាតិញោមហើយនៅក្នុងស្ទឹងហ្នឹងព្រះអត្ថកថាលោកសម្ដែងថាមានសត្វក្រពើញីឈ្មោលមកគូញាតិញោមដែលឃើញក្រពើឯងចម្រើនពរណាក្រពើមានដាតអត់ញាតិញោមអត់មានទេហ៎ពរណាមានថ្មិញលើដែរ
កពើណាទៅសុំមាត់កពើមើលមើលមានថ្មិញលើអត់ណាបើគោកបីអត់មានថ្មិញលើញាតិញោមណានៅក្នុងដងស្ទឹងហ្នឹងមានសัตว์កពើញីឈ្មោលមកគូរស់នៅក្នុងដងស្ទឹងហ្នឹងហើយកពើដែលជាញីណាព្រោះកពើញីហ្នឹងមានទម្ងន់មានផ្ទៃពោះកពើចេះមានទម្ងន់ដែរណាដល់ទៅមានទម្ងន់មានផ្ទៃពោះអញ្ចឹងទៅឃើញស្ដេចស្វាព្រះបរមពោធិសត្វណាមានមាឌធំលោតផ្លោះពីត្រើយមកខាងចូលទៅកាន់កោះដើម្បីបេះផ្លែឈើលោតផ្លោះទៅមកទៅមករាល់ថ្ងៃណាព្រឹកល្ងាចរំលងពីលើក្បាលខ្លួនអញ្ចឹងកើតសេចក្តីខឹងក្រោធនឹងព្រះបរមពោធិសត្វផងនឹកចង់ស៊ីថ្លើមស្វានឹងផងញាតិញោមណាវាមានជំងឺចាញ់គួរណាព្រោះចេះមានចាញ់គួរដែរណាប៉ុន្តែចាញ់គួរហ្នឹងចង់បរិភោគថ្លើមសត្វពីណោហ្នឹងណាក៏បាននិយាយដំណាលប្រាប់ស្វាមីណាក៏ពើដែលជាប្តីណាព្រោះថាខ្ញុំចង់ស៊ីថ្លើមស្ដាច់ស្វានឹងដល់ហើយបងធ្វើម៉េចសម្រាប់សត្វស្វានឹងឲ្យបានហើយទុកថ្លើមឲ្យខ្ញុំណាហើយក្ពើឈ្មោលដែលជាស្វាមីហ្នឹងណានិយាយសន្យាមិនអីទេអូនសម្លាញ់ណាចាំបងទៅចាប់សត្វស្វាហ្នឹងឲ្យបានយកថ្លើមឲ្យប្អូនបរិភោគដើម្បីឲ្យបាត់ចាញ់គួរអញ្ចឹងទៅស្វាហ្នឹងវាទៅដេកនៅពីលើថ្មហ្នឹងញាតិញោមអាថ្មប្រប្រាស់ទឹកណាពោក្ពើណាក្ពើឈ្មោលហ្នឹងទៅដេកក្រាបពីលើដុំថ្មប្រប្រាស់ទឹកហ្នឹងថ្មដែលព្រះបរមពោធិសត្វតែងតែលោតជួនណាលោតជួននៅលើថ្មហ្នឹងហើយបានផ្លោះមកចំហៀនទៀតទៅដល់កោះហ្នឹងណាអញ្ចឹងក្ពើគេទៅដេកក្រាបពីលើដុំថ្មហ្នឹងហើយខ្លួនក្ពើក្បាលក្ពើយើងមើលពីចម្ងាយទៅដោយតែដុំថ្មដែរនឹងញាតិញោមមើលទៅប្រហាក់ប្រហែលនឹងដុំថ្មណាបើសិនបើយើងមិនបានគិតមិនបានមានស្មារតីប្រុងប្រយ័ត្នគ្មានបញ្ញាដើម្បីគិតពិចារណាត្រេះរិះមើលណាជាប់ផុងជាប់កុនคลายទៅជាចំណីសត្វក្ពើហ្នឹងណាប៉ុន្តែព្រះបរមពោធិសត្វព្រះអង្គសន្សំបារមីសន្សំបញ្ញាបារមីមកឆ្លាតមានបញ្ញាអញ្ចឹងញាតិញោមមុននឹងលោកលោតផ្លោះពីត្រើយមកខាងទៅជន់ដុំថ្មប្រប្រាស់ទឹកឆ្លងទៅកាន់កោះដើម្បីទៅបេះផ្លែឈើព្រះអង្គដើរត្រួតពិនិត្យមើលសិនណាពិនិត្យមើលដុំថ្មថ្ងៃនឹងចម្លែកថ្មនឹងវាឡើងខ្ពស់ជាងធម្មតាញាតិញោមណារាល់ថ្ងៃវានៅបំបំណាប្រប្រាស់ទឹកនឹងសឹងថាមើលមិនឃើញណាពូប៉ុន្តែថ្ងៃនេះឃើញខ្ពស់ជាងងហ្មងហើយព្រះបរមពោធិសត្វព្រះអង្គនឹកក្នុងបតីថាទឹកស្ទឹងនឹងវាអត់ស្រកទេហើយក៏វាអត់ឡើងជន់ជោឡើងដែរមេឃអត់មានភ្លៀងទេហេតុអីក៏ដុំថ្មថ្ងៃនឹងវាខ្ពស់ខុសពីធម្មតាអូប្រហែលជាមានរឿងរ៉ាវអីចម្លែកហើយអញ្ចឹងអាត្មាអញត្រូវតែដកពិសោធន៍មើលណាអត់តាន់ហ៊ានលោតទៅភ្លាមទេណាញាតិញោមណាពីព្រោះឃើញដុំថ្មហ្នឹងវាចម្លែកញាតិញោមណាបើញាតិញោមវិញធ្វើម៉េចឲ្យចម្រើនពរយកដុំដីគប់ឲ្យយ៉ាងម៉េចចាំមើលព្រះបរមពោធិសត្វណាល្បិចរបស់លោកណាចម្រើនពរ
លោកក៏បាននិយាយណាលោកក៏បាននិយាយទៅកាន់ដុំថ្មមនាលដុំថ្មសំឡាញ់តើថ្ងៃនេះអ្នកសុខសบายជាទេណានិយាយទៅថ្មនឹងស្ងាត់ឈឹងអត់ឮសូរឆ្លើយសាក់លបងមើលណាចម្រើនពរណាហើយលោកក៏បានមានបន្ទូលតទៅទៀតមនាលសំឡាញ់ហេតុអីក៏ថ្ងៃនេះអ្នកឆ្មើងកន្ទើងមិនព្រមស្ដីចរចាមករយើងអញ្ចឹងក្រែងយើងទាំងពីរជាមិត្តសំឡាញ់នឹងគ្នាបានសន្យាស្បត់ស្បាយជាមួយគ្នាថាយើងនឹងរាប់អានគ្នាជាមិត្តរហូតអស់មួយជីវិតនោះអីហេតុអីបានជាថ្ងៃនេះអ្នកមិនស្ដីចរចាមករយើងណាតើអ្នកមានគំនុំគុំគួននឹងយើងឬក៏ខឹងអាក់អន់នឹងយើងដោយប្រការណាមួយណាលោកនិយាយអញ្ចឹងទៅកាន់ដុំថ្មញាតិញោមញាតិញោមយល់ទេចម្រើនពរណានិយាយចង់ពិសោធន៍មើលណាដល់អញ្ចឹងអាក្កពើនោះក្កពើឈ្មោលក៏វានឹកថាអូថ្មហ្នឹងត្រូវជាមិត្តភក្តិត្រូវជាមិត្តសម្លាញ់ជាមួយស្វាឯតាអាពីរអ្នកនេះធ្លាប់និយាយចរចាចឹកចៃជាមួយគ្នារាល់ថ្ងៃឯតាណាដល់ព្រះបរមពុរិស័ទហៅអើបងថ្មក្កពើនោះក៏គេឆ្លើយចំនួនថ្មមកមកស្អីស្វាសម្លាញ់ណាចង់លោតក៏លោតមកចាំបាច់ហៅចាំបាច់និយាយអីច្រើនដងណាបានព្រះបរមពុរិស័ទថាអូក្កពើថាមិនក្កពើយីអានេះចង់ស៊ីឯងតាហើយក៏នឹកថាអាត្មាអញមិនអាចរកផ្លូវដតីណាដើម្បីឆ្លងទៅកាន់កោះនឹងបានវាអត់មានកន្លែងឆ្លងញាតិញោមអត់មានស្ពានហើយបើត្រូវហែលទឹកស្ទឹងនឹងអាចជួបប្រទះនឹងអន្តរាយអាចក្ពើអាចត្រីអីវាស៊ីអីចឹងវាខំនៅក្នុងស្ទឹងចឹងទៅគឺមានតែផ្លូវនឹងមួយដល់ចឹងព្រះបរមពុរិស័ទរកណាលោករកវិធីរកឧបាយដើម្បីឆ្លងចេញអំពីកោះនឹងដល់ចឹងទៅក៏បាននិយាយថាហេតុអីក៏បងក្ពើមកពួនសំងំមកដេកក្រាបនៅលើដុំថ្មនឹងអញ្ចឹងតើមានបំណងអីណាបានក្ពើនឹងប្រាប់ទៅព្រះបរមពុរិស័ទទៅថាយើងចង់ស៊ីថ្លើមរបស់អ្នកឯងហ្នឹងណាណាបានជាមកពួនសំងំនៅកន្លែងហ្នឹងព្រះបរមពុរិស័ទលោកគិតថាវិធីមានតែការលួងលោមសត្វក្ពើនឹងទេក៏បាននិយាយទៅកាន់ក្ពើណាមនាលក្ពើណាមិនថ្មីទេបើសិនបើអ្នកត្រូវការចង់បរិភោគថ្លើមរបស់យើងឲ្យអ្នកហាមាត់មកណានៅពេលដែលអ្នកហាមាត់ហើយខ្ញុំនឹងលោតចូលទៅក្នុងមាត់របស់អ្នកតែម្ដងណាហើយក្ពើនឹងនឹកណាស្រក់ទឹកមាត់ច្រោកអមងថាអឺបានហើយប៉ណ្ណេះណាមិនចាំបាច់ខំប្រឹងទេក៏ហាមាត់បើកមាត់ជាក្រុងឡើងញាតិញោមណាហើយនៅក្នុងអត្ថកថាលោកពោលថាធម្មតាសត្វក្រពើកាលណាវាហាមាត់វាបិទភ្នែកញាតិញោមណាញាតិញោមដែរសង្កេតមើលក៏ចម្រើនពរណានៅពេលដែលវាហាមាត់វាបើកមាត់ធំឡើងអញ្ចឹងភ្នែកវាត្រូវបិទណាដល់អញ្ចឹងព្រះបរមពុរិស័ទហ្នឹងក៏បានលោតផ្លោះពីលើកោះហ្នឹងជន់នៅលើក្បាលក្រពើផ្លោះមកជាមហានទៀតទៅដល់ត្រើយម្ខាងតែម្ដងណាចម្រើនពររួចជីវិតទៅនៅពេលនឹងសត្វក្ពើក៏បានគិតពិចារណាថាស្ដេចស្វានេះជាបណ្ឌិតជាអ្នកឆ្លៀវឆ្លៀសជាអ្នកមានប្រាជ្ញាវៀងវៃ
ណាបានពោលនៅគាថាមួយគាថាទៅកាន់ពីណោព្រះបរមពុរិស័ទណាចម្រើនពរយះសេតេចៈតុតេវីនរន្តយៈថាតវៈសច្ចំធម្មោធីតេចាគោតិដ្ឋង្សោអតិវត្តតេណាបបិទ្ធស្ដេចស្វាជាបណ្ឌិតធัวទាំងឡាយ4ប្រការនេះគឺសច្ចៈ1ធម្មៈ1ធីតេ1ចាគៈ1មានដល់បុគ្គលណាដែលដូចជារូបអ្នកបុគ្គលនោះឯងតែងបង្ក្រាបនៅសឹកសត្រូវបានសត្វក្រពើនឹងបានពោលនៅគាថានឹងញាតិញោមធัว4ណាបុគ្គលណា1ប្រកបដោយធัว4ណាទី1គឺសច្ចៈណាបានដល់វគ្គ័យសច្ចៈជាអ្នកប្រកាន់នៅសច្ចៈធัวពោលនៅពាក្យពិតណាចម្រើនពរនឹងជាធัวទី1ធัวទី2ធម្មៈបានដល់សភាពដែលបុគ្គលគួរត្រត្រង់បានខាងវិចារណញ្ញាណប្រាជ្ញាសម្រាប់គិតពិចារណាធ្វើអីក៏ដោយត្រូវមានបញ្ញាប្រាជ្ញាឆ្លៀវឆ្លាតវាងវៃដោយព្រះបរមពុរិស័ទអញ្ចឹងណាចម្រើនពរនឹងជាធัวទី2ធัวទី3គឺធីតេណាបានដល់ការសង្វាតព្យាយាមណាតស៊ូព្យាយាមមិនមានការលះបង់ណាប្រសិនបើយើងមានសច្ចៈមានបញ្ញាហើយតែយើងខ្ជិលយើងខ្វះការតស៊ូព្យាយាមអានឹងអត់បានសម្រេចណាព្រោះអត់ទទួលបាននៅភាពជោគជ័យហ៎ណាធ្វើអីក៏ដោយខ្វះការសង្វាតតស៊ូព្យាយាមណាគឺអត់អាចសម្រេចផលបាននេះណាចម្រើនពរព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គកសាងបារមីដើម្បីឲ្យបានត្រាស់ជាព្រះពុទ្ធក្នុងចំណោមបារមីទាំងអស់ហ្នឹងគឺមានវីរិយបារមីមួយណាចម្រើនពរប្រសិនបើព្រះអង្គអត់មានវីរិយបារមីអត់មានការតស៊ូព្យាយាមប្រឹងប្រែងព្រះអង្គអត់បានសម្រេចធัวទេអត់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធឡើយណាចម្រើនពរអញ្ចឹងបានព្រះអង្គសម្ដែងថាវីរយេណទុក្ខមច្ចេតេបុគ្គលឆ្លងរួចផុតអំពីសេចក្តីទុក្ខបានដោយសារការតស៊ូព្យាយាមណាចម្រើនពរញាតិញោមពុទ្ធបរិស័ទចង់ឆ្លងរួចផុតពីសេចក្តីទុក្ខណាចង់ឆ្លងរួចផុតអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនេះត្រូវតែមានការតស៊ូព្យាយាមណាព្យាយាមលះបង់នៅអំពើបាបព្យាយាមបំពេញបុណ្យកុសលមែនទេចម្រើនពរប៉ះសិនបើយើងខ្ជិលអត់បានសម្រេចប្រយោជន៍ទេប្រទាំងប្រយោជន៍ផ្លូវលោកទាំងប្រយោជន៍ផ្លូវធัวតែបើបោះបង់ចោលការព្យាយាមការតស៊ូសង្វាតអោហាត់ស្រវាស្រទិញហើយអត់បានសម្រេចទេអញ្ចឹងបានខ្មែរយើងមានសុភាសិតថាម៉េចចម្រើនពរណាចេះពីខំរៀនមានពីខំស្វែងរកណាចម្រើនពរនឹងឲ្យចង់ចេះចង់ប្រឡងជាប់ត្រូវខំរៀនអត់អាចទៅបន់សុំព្រះអង្គដងកើបានទេណាព្រះអង្គដងកើអត់មានសញ្ញាបត្របាក់ដុបផងហ្នឹងហើយញាតិញោមឲ្យកូនចៅក្មួយក្មួយចិត្តដល់ពេលប្រឡងទៅបន់សុំឲ្យព្រះអង្គប្រឡងជាប់ណាចម្រើនពរអត់អាចបានជាប់បានទេអានេះគ្រាន់តែជាចិត្តសាស្ត្រមួយណាគ្រាន់តែជាចិត្តសាស្ត្រជួយពង្រឹងស្មារតីប៉ុណ្ណឹងប៉ុន្តែ
ដែលបានសម្រេចដោយគោលបំណងបានប្រឡងជាប់បានសម្រេចភាពជោគជ័យដោយការតស៊ូព្យាយាមនឹងសត្វកពើនឹងបានពោលនៅគាថាហ្នឹងណាហើយធัวទី4គឺចាក់កៈណាចាក់កៈបានន័យថាហ៊ានលះបង់ហ៊ានប្រថុយពុទ្ធបរិស័ទនិងបងប្អូនរួមជាតិទើបបានស្ដាប់កម្មវិធីធម្មទេសនាដែលបានទទួលការជួយឧបត្ថម្ភដល់ថ្លៃថ្លាពីសំណាក់លោកអ្នកសប្បុរសដែលមានចិត្តបុណ្យជាច្រើនរូបសូមមេត្តារងចាំស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលដោយមេត្រីសូមអរព្រះគុណនិងសូមអរគុណ